ចា៎ចឹងណាគ្រូចាំបានណាការ Long rang that tram the canon tuck and burn. We swat jar. Hey, the canon tuck scar was what die. Time the canon tuck tom at that. We young rich. We rich jar. Jar. Jung time a yellow upon and tanako art jeans on time, man. Jar. You ask some time. An uncle chip about the food or smoke. Jar. But chip about the food or smoke. Jar. Tanako art box IP. I think you know, they bought all small man. Jar. អូស្មូសហ្នឹងគឺបានន័យថាគឺជាចលនាមូលគីទឹកពីតំបន់ដែលមានកំហាប់សាធារលាយតិចទៅតំបន់ដែលមានកំហាប់សាធារលាយច្រើនចា៎ចា៎ពីតំបន់ដែលមានកំហាប់សាធារលាយតិចទៅតំបន់ដែលមានកំហាប់សាធារលាយច្រើនចា៎ចា៎អញ្ចឹងចំពោះបាតុភូតអូស្មូសហ្នឹងយើងកើតមានតែចំពោះរុក្ខជាតិឬក៏កើតមានកោសិកាអីផ្សេងទៀតបានដែរចា៎ ពូជើងអាចមានអូស្មូសនឹងដែរចាចាចឹងណាគ្រូអាចឆ្លើយបានទេថាតើចំពោះបាតុភូតអូស្មូសដែលកើតទៅលើកោសិកាសត្វថាវាមានលក្ខណៈយ៉ាងដូចម្ដេចដោយកោសិការុក្ខជាតិឬក៏យ៉ាងម៉េចចាដោយគ្នាដែរដោយគ្នាចាពួកអីខ្ញុំធ្លាប់ធ្វើប្រឡាក់ថៃចាចាធ្លាប់ប្រឡាក់ថៃមកសទុះក្រោយមកឃើញទឹកហ្នឹងវាចេញ មានតែក្នុងចានដែកតែប្រឡាក់ថៃហ្នឹងហើយថៃហ្នឹងទៅជារៀងស្វិតចាចាអញ្ចឹងមានលក្ខណៈដូចជាដូចនឹងកោសិកាសត្វជាតិដែរអរុគជាតិដែរចាចាតែអញ្ចឹងថ្ងៃនេះចាដើម្បីឲ្យកាន់តែច្បាស់ទៀតគឺខ្ញុំមានពិសោធន៍មួយទៀតទៅលើចាបាតុភូតអូស្មូសទៅលើកោសិកាសត្វចាចាដែលខ្ញុំមានសម្ភារៈចាដូចជាចាក្រដាស់លើញោមនេះចាយើងមានខ្សែឬក៏បន្ទាត់ ចាយើងមានដបចាទឹកសុទ្ធចាចាដែលយើងកាត់យកកបាលវាចេញយើងទុកតែផ្នែកខាងក្រោមទេចាយើងមានអំបិលចាយើងមានស្កចាយើងមានចាសុទ្ធមួនចាមានទឹកខ្មេះចាហើយនឹងទឹក សេរ៉ូចាចាហើយនឹងយើងមានចាទឹកលាក់មួយទៀតចាលាក់សម្រាប់យើងដាក់ក្នុងអាហារក្នុងអីហ្នឹងចាអញ្ចឹងដោយសារថាការពិសោធន៍ហ្នឹងយើងមានច្រើនដំណាក់ការចាអញ្ចឹងយើងចាយើងមានដល់ទៅ3ដំណាក់ការឡោះចាអញ្ចឹងដំបូងនេះគឺយើងធ្វើដំណាក់ការទី1សិនចាអញ្ចឹងជាដំបូងគឺយើងយកសុទ្ធសុទ្ធមួនចាទាំង3ចាយើងមាន3តែយើងប្រើសុទ្ធមួនហ្នឹងដាក់ចូលទៅក្នុង ຂະໜາດດອບຕຶກສົດໄດ້ເຈິງມາກັດຫ້ອຍນັ້ນຈ້າປະຕໍ່ມາຄືເຈິງຈັກຕຶກຂ្មេះໂຈລឲ្យເລິກຈ້າຈ້າປະຕໍ່ມາຕິດຄືເຈິງຈະຍົກກະດາສໃຫ້ລະຍຍົມນີ້ກອບຈະກອບໄປເລືອຂະໜາດໄດ້ເຈິງບັນຈັກຕຶກຂ្មេះໂຈລບັນມັນນັ້ນຈ້າເຫັນຈັ່ງດຳເນີນການຄືວີມີຕະປານນັ້ນເດຈັ່ງນະຄູມີປັນຫາຍເດຈ້າຈັ່ງຫົວຖ້າ ហេតុអីបានជាពងមួននឹងពេលដែលដាក់ត្រាំក្នុងដបនោះចាំបាច់ដាក់ទឹកខ្មេះទៅអីມັນដាក់ទឹកធម្មតាចាដោយសារថាចាពងមួនគឺវាមានសម្បករឹងការពារតែអញ្ចឹងយើងពិបាកក្នុងការធ្វើដំណើរការបាតុភូតអូស្មូសហ្នឹងអញ្ចឹងហើយគឺយើងប្រើទឹកខ្មេះដើម្បីឲ្យវាមានបត្តកម្មបំបែកអាសម្បករឹងនឹងចោលសិនចាដើម្បីវាសល់ទុកតែផ្នែកទន់នឹងទេចាចាចាហើយ ពេលដែលយើងដាក់ត្រាំចូលហ្នឹងតើទុករយៈពេលប្រមាណដែរចាអញ្ចឹងយើងត្រាំនេះគឺប្រើរយៈពេលតែមួយថ្ងៃ21ម៉ោងចាដើម្បីឲ្យវាមានបត្តកម្មបំបែកឲ្យបានសពចាចាអញ្ចឹងមានបញ្ហាអីទេអ្នកគ្រូចាដូចអត់អីទេចាអញ្ចឹងអ្នកគ្រូអាចចាប់ដើមដំណើរការចាអញ្ចឹងដាក់មួយឬមួយក៏ដាក់ចាយើងប្រើទាំង3ទាំង3ចា ចុះនេះ
ចា៎ហេតុអីបានជាយើងចាំបាច់បတ်អានឹងធ្វើអីចា៎យើងបတ်នឹងគឺដើម្បីកុំឲ្យក្លិនឈួលរបស់ទឹកខ្មេះនឹងជះមកចា៎ចា៎ចា៎អញ្ចឹងចា៎យើងចប់ដំណើរការទី1ហើយគឺយើងរក្សាទុកដបនឹងចា៎នៅទីណាដែលមានសុវត្ថិភាពចា៎ចាំចាត់ស្អាតឡើងចាំយើងមកសង្កេតទាំងអស់គ្នាចា៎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 យើងចាំបានត្រាំសុទ្ធការពីម្សិលមិញចា៎រួចហើយឥឡូវយើងមកមើលលទ្ធផលទាំងអស់គ្នាថាតើសុទ្ធយើងនឹងវាមានលក្ខណៈយ៉ាង
ចាអញ្ចឹងនេះចាអញ្ចឹងយើងមកសង្កេតទាំងអស់គ្នាចាអ្នកគូឃើញមានលក្ខណៈយ៉ាងម៉េចដែរចាឃើញមានសបកសបករឹងហ្នឹងពណ៌ក្រហមក្រហមហ្នឹងវាឡើងមកលើចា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 អញ្ចឹងចាយើងចូលដល់ដំណាក់កាលមួយទៀតនៅក្នុងការពិសោធន៍របស់យើងចាយើងចូលដល់ដំណាក់កាលទី2ចាអញ្ចឹងនៅសំភារៈចាយើងមានចាបន្ថែមដូចជាចាទឹកធម្មតាចាចាយើងមានកូនចាននេះចាសម្រាប់ត្រាំសុទ្ធចាចាយើងមានកូនចាននឹង3តែចានទី1គឺយើងដាក់ទឹកធម្មតាចាតែចានទី2គឺយើងប្រើទឹកលក្ខចាលាយជាមួយនឹងទឹកធម្មតាចាចាហើយនឹងចានទី3គឺយើងប្រើទឹកសេរ៉ូចាចាហើយយើងមានចាទឹកទឹកចាដែលយើងសម្រាប់លាងសុទ្ធរបស់យើងចាចានឹងក្រដាសអនាម័យសម្រាប់យើងសម្អាតចាអញ្ចឹងចំពោះដំណើរការនៅក្នុងដំណាក់កាលទី2របស់យើងហ្នឹងគឺចាដំបូងគឺយើងចាលាយចាទឹកទាំង3ហ្នឹងសិនចាយើងមានចាន3ហ្នឹងគឺសម្រាប់ឲ្យយើងលាយចាចាខ្ញុំបាក់ដូចខ្ញុំបានរៀបរាប់ពីមុនមកអញ្ចឹងចាហើយបន្ទាប់មកទៀតគឺយើងចាស្រង់យកសុទ្ធដែលយើងបានត្រាំជាមួយទឹកខ្មេះកាលពីម្សិលមិញហ្នឹងយកមកលាងសម្អាតចាលាងសម្អាតរួចហើយចាអ្នកគ្រូប្រើខ្សែនេះចាពោះចារុំវាស់សុទ្ធហ្នឹងផ្នែកដែលធំជាងគេអញ្ចឹងការដែលរុំសុទ្ធហ្នឹងរុំផ្នែកទៅតឹងឬមកផ្នែកបណ្ដោយចាផ្នែកទៅតឹងផ្នែកដែលតាវិចធំហ្នឹងចាផ្នែកដែលធំគឺយើងវាស់ចាយើងយកសុទ្ធយើងយកខ្សែហ្នឹងយកមករុំសុទ្ធហ្នឹងចាបន្ទាប់រុំហើយអ្នកគ្រូបានប្រវែងប៉ុន្មានអ្នកគ្រូយកប្រវែងហ្នឹងយកមកចាវាស់នៅលើខ្សែម៉ែត្រចាបន្ទាត់របស់យើងនេះចាតើវាមានប្រវែងប៉ុន្មានចាចាបន្តមកទៀតគឺអ្នកគ្រូយកសុទ្ធដែលយើងបានវាស់ហើយហ្នឹងទៅត្រាំតាមចាទឹកដែលយើងបានកំណត់នេះចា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 អញ្ចឹងដំណើរការគឺយើងមានតែប៉ុណ្្នឹងទេចាអ្នកគ្រូមានបញ្ហាចាពេលណាដែលយើងលាងសុទ្ធហ្នឹងហើយហើយយើងវាស់ជាមួយនឹងខ្សែនេះហើយនឹងម៉ែត្រនេះហើយតើបើយើងយកទៅដាក់ក្នុងទឹកនីមួយៗហ្នឹងតើយើងត្រូវប្រើរបស់នេះទៀតទេចាចំពោះសញ្ញាអលុយនិញោមនេះចាយើងចង់ប្រើក៏បានឬក៏យើងចង់ប្រើក៏បានប៉ុន្តែបើយើងប្រើទៅវាមានលក្ខណៈល្អប្រសើរជាងគឺចាចំពោះទឹកសារ៉ូចាប្រសិនបើយើងបានយកក្រដាស់ហ្នឹងមករុំទៅយើងការពារមិនឲ្យសម្អោចឬក៏សត្វផ្សេងផ្សេងចូលដែរចាការពារសុទ្ធរបស់យើងដែរចាចាអញ្ចឹងអ្នកគ្រូចាយល់បានពីដំណើរការអស់ហើយចាអញ្ចឹងអ្នកគ្រូចាប់ផ្ដើមចាអនុវត្តទៅអញ្ចឹងចានទី1នេះយើងដាក់ទឹកចាហើយចានទី1គឺយើងដាក់ទឹកធម្មតាចាចាអញ្ចឹងដល់ពេលចានទី2យើងដាក់ទឹកលក្ខចាយើងប្រើទឹកលក្ខចាលាយជាមួយនឹងទឹកធម្មតាចាអញ្ចឹងក្នុងការដាក់លក្ខចូលក្នុងទឹកហ្នឹងតើយើងមានកំណត់អីហ៎ចាអត់កំណត់ទេចាចាចាអញ្ចឹងដល់ពេលចានទី3គឺយើងដាក់ទឹកសារ៉ូដាក់ទឹកសារ៉ូ
จ้าบ่าน้อยจ้าอึ้งจังยิงปตอปตอมาจ้า bà nói chà chà chắc là cứ qua về mới giờ về miền trung hùng phần nào đấy chà phần này cái thùng chà cái phần này thùng chà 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 chăng dương trợ chà chà dương ai đặt tràm việc bán chà hay những cái quạ chà chăng tràm được nông tật chà tràm được nông tật nắng miên của vài phần màn đá này cứ đập buôn xong thì mày chà đập buôn xong thì mày chẳng dừng bật to một tiết จ้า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 
Trời ơi. Chà, nếu cái gì đặng nóng tất cả làm cho không tất cả rồi. Chà, chẳng nên bộ vành phần màn đá là cô rút. Đập buồn. Chà. Đập buồn phong thì mài. Chà, chà. Chà, chẳng dừng bàn vua. Chà, chẳng buồn một cặp sụt thẳng bay năng rồi hời. Chà, chẳng bật to mà tiết. Chà, cứ dưỡng. ยังจ้าจ้าออกคนจ้าอันจ้าไหนรู้ได้บ้านจ้าโจรวมทเวจมวยนักโยมจันจังบัดตัวไปยังบัดจ้ากรอบผมรอบจ้าลุงมีโยมรวยหายคือยังเดี๋ยวซาเวตกระยะเปลจ้ามวยหยกตีดดำใบจ้าสังเกตสังเกตจ้าจังยังจำจุกเนียนในไงไอ้ดำใบจ้าสังเกตแต่เลือดสดได้ยังมันทรัมต่างออกเนียจ้าจังยังเคยยินบ่ไหลนังสกอให้ไอ้ก็อัดปลาโยตายตึกสโรให้นังตึกทอมด้าให้นังตึกเหล่จ้าจันจังจ่าได้ซาทาตึกจ่าจำพวงเบอร์สกอจ่ายังโยมมาเลียจ่าเลียโซลูชันเต้คือวิมินดักหนักหักหายแต่นังตึกสโรดีจันจังให้บานยมจ่าเอาเนี่ยครูปลาแต่มวยจ่ายังปลาแต่ตึกสโรเปอร์เซนต์เบอร์จ่ายังออกเงินตึกสโรยังไอปลาโซลูชันสกอหรือก็เบอร์ก็บานได้จ้าจ้าจ
Chẳng chẳng, chẳng ngày nay cứ dương tại bàn chuột nhiệt thái cứ dương đang bàn to đồng nạc cà thì bay vào dương. Chả đại đồng nạc cà cà pì sao mà nhẫn cứ đồng nạc cà thì pí cứ dương bàn trăm chả sụt nước nóng solution bay. Chẳng ngày nay cứ dương bàn to đồng nạc cà vào dương mùi tiết cứ đồng nạc cà thì bay. Chả mình là cha cứ dương chả chập đám sệt sụt nắng thằng ngọc này làm quỳnh. Chẳng chẳng chấm bùa xong phải đấy ạ. Chả xong phải đấy cứ dương miền là bản thai môi trường nuốt và được chia nguyên phao trả chơi trả thuế trả hay năng dương biến trả côn chan trong nuốt bảy đại dương đầm riệp tại tám trả chúa trả bóc xô lịch song bóc dương trả chân trả chấm phu đầm nà ca nơi không đầm nà ca thì bảy bóc dương cứ dương strong trả do sụt đại dương bàn tam pi và sản mạnh nắng trả liêng sầm át trả liêng sầm át ở xã và tổ máu trả dương buộc đôi cả lực môn đài, cả nơi không đồng nạc ca tì pi đài. Chà dương vô, vì một cặp bảo vệ mà đoàn tiết. Chà. Hay, chà bà tỏ máu cứ dương đặt tới 8 thì tăng bảo vệ. Chà. Chà hay nâng bà tỏ máu tiết cứ dương ta chơi chạy thông minh ý. Chà, chạy tùm lúc xuất. Chà tàng bay nâng mơ phi lạc nạc hàng khăn ông rồi bảo vệ. Chà chắc đồng nạc ca bảo dương cứ miên tài bằng năng tì. Chà nè cử, chà miên bằng hai tế. Chà ớt ai. Chà chắc nè cử ách chạp đá ấm. Chúng em ách bạc cầm rộp tặng bạc. Chà chà. Rồi ách bạc cầm rộp. Chà. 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 Từ bố em ta sẵn. Chà. Sụt mòn nắng vô mà vô. Chà. Vô mà liền tắc xâm áp sân. Liền tắc sân á. Chà chà. Cho bà này trăm tắc hay. Bạch liêng ban ấy. Chà, ban. Chà, ban đó. Của việc đặt phòng nào được như thế. Chân ở bên dương vọt nâng dương vọt này kháng thông. Chà, này kháng thông đôi tìm ra mạnh đài cả. Chà, đặt thịt tăng tam chùa vào phía. จ้าจ้าแล้วครูจ้าเออกราฟิกพอให้เคยมีประมาณ16 ซม.จ้าเคยหมกกัดរបស់វាមានប្រវែងដល់16 ซม.จ้าដល់6 ซม.จ้าจ้าដល់6 ซม.จ้าអញ្ចឹងអ្នកគ្រូអាចបន្តចានទៅក្នុងទឹកលក្ខនេះយើងលាងវាចាចាចាលាងសម្អាតចាជាតិពណ៌បន្តិចទៅ chúng ta liên nơi khá ban ấy nè chắc ọt bằng hai tỷ chúng ta lẽ về thòm đá về chuộc khá hay nhưng ai liên ban tặng ọt tỷ chẳng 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 chập đâu vua này khăn một cặp thông nâng từ đá nó chà chà vua được khía chà miền bờ vai phần màn đá này cứu chà đập buôn răng tim mày chà chà đập buôn răng tim mày chà chấn dương phải to mùi tiết chà chấn trong cày chà sụt trong cày đại dương trầm tật sờ rỗ ôi anh đi viết tôn chân kề chà chà khương thật tôn mình tên chà sụt nhưng lại tới bài thế nè chà này cứu ai liên thnom thnom chân vía chà này cứ ai chà vua này lớp này chà thông chà chà ba trăm sọt cọt việt tế việt tôn pe chà chân vị bạc vị bạc trong ca rồi chà thông chuối này khang thông chà này khang đàn chà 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 này cứu ai chà vua mứ chà chẳng biên bảo vệ chà phần màn đá này cứu chà miên bảo vệ đập bay sang tìm mệt chà đập bay sang tìm mệt chà chẳng dương chọc nông cà vua
ចាមកកាត់នៃសុទ្ធនឹងហើយចាអញ្ចឹងយើងបន្តទៅមួយទៀតគឺចាយើងមើលទៅលើលក្ខណៈខាងក្នុងរបស់ចារបស់សុទ្ធនោះចាចាតើមានអ្វីកើតឡើងចំពោះសុទ្ធទាំង3ហ្នឹងចាអ្នកគ្រូអាចប្រើចែកចាក់ថ្មីចាចាក់ទម្លុះវាចាអញ្ចឹងចាក់ទម្លុះវាក្នុងហ្នឹងតែម្ដងចាចាចាកាន់ទៀតតិចខ្ញុំខ្ពស់ទៅចាអានចាចាបាក់ហ្នឹងទៅចាចាអញ្ចឹងអ្នកគ្រូឃើញមានលក្ខណៈយ៉ាងម៉េចដែរចាឃើញដូចអត់មានអីផងចាចាអញ្ចឹងយើងបន្តទៅអញ្ចឹងយើងអាចប្រើឈើចាក់ថ្មិញមួយទៀតឬមួយក៏ប្រើចាប្រើដដែលហ្នឹងក៏បានដែរអត់មានបញ្ហាអីទេចាវាអត់មានបតិកម្មអីជាមួយនឹងឈើចាក់ថ្មិញហ្នឹងទេអញ្ចឹងនេះគឺជាទឹកលាក់ចាចាអញ្ចឹងខ្ញុំចាចាយ៉ាងម៉េចដែរអ្នកគ្រូពណ៌វាឃើញរៀងក្រហមជាងទឹកទឹកត្រាំទឹកធម្មតាក្រហមជាងតិចចាក្រហមជាងតិចនេះគឺជាទឹកសេរ៉ូចុងក្រោយគេចាពណ៌ក្រហមដូចទឹកសេរ៉ូអញ្ចឹងចាចាអញ្ចឹងចាអ្នកគ្រូអាចរៀបរាប់ពីលទ្ធផលដែលអ្នកគ្រូបានចាឃើញទឹកសុទ្ធដែលនៅក្នុងទឹកធម្មតានេះគឺអត់មានអីប្រែប្រួលទេចាគ្មានចាពណ៌ធម្មតាចាចាហើយសុទ្ធដែលត្រាំទឹកលក្ខហ្នឹងឃើញមានពណ៌ក្រហមតែក្រហមជាងជាងទឹកធម្មតាចាចាចាហើយដល់ពេលទឹកសុទ្ធដែលត្រាំទឹកសេរ៉ូហ្នឹងឃើញមានពណ៌ក្រហមដូចទឹកសេរ៉ូអញ្ចឹងចាចាចាអញ្ចឹងយើងមកមើលលទ្ធផលទាំងអស់គ្នាចាចំពោះលទ្ធផលចាប់តែលើមកកាត់ចាក្រោយពីយើងត្រាំនៅក្នុង solution នឹងហើយចាអ្នកគ្រូឃើញថាលទ្ធផលនឹងមិនដែរយើងសង្កេតឃើញថានៅក្នុងទឹកធម្មតាមុខកាត់របស់វាធំជាងចាក្រោយពេលដែលត្រាំទឹកចាចាឃើញលទ្ធផលឃើញវាមុខកាត់របស់វាហ្នឹងកើនឡើងច្រើនដែរចាពីដល់12សង់ទីម៉ែត្រចាចាហើយទឹកលាក់វិញក៏កើនដែរចាកើនដែរចា4 13សង់ទីម៉ែត្រក្រោយពេលដែលយើងត្រាំទឹកលាក់ហ្នឹងឡើងទៅដល់14សង់ទីម៉ែត្រចាចាកើនឡើង1សង់ទីម៉ែត្រដែរចាដល់ពេលសុទ្ធដែលត្រាំនៅក្នុងទឹកសេរ៉ូហ្នឹងឃើញថាវាតូចតូចជាងកាលពេលមិនទាន់ត្រាំចាចាឃើញវាចុះអស់1សង់ទីម៉ែត្រចាចាចាអញ្ចឹងតាមរយៈលទ្ធផលហ្នឹងចាតើអ្នកគ្រូអាចទាញសន្និដ្ឋានបានទេថាចំពោះបាតុភូតអូស្មុសនៅក្នុងកោសិកាសត្វរបស់យើងមានលក្ខណៈយ៉ាងម៉េចចាចំពោះបាតុភូតអូស្មុសដែលមាននៅក្នុងកោសិកាសត្វហ្នឹងវាដូចទៅនឹងបាតុភូតអូស្មុសដែលមាននៅក្នុងកោសិការុក្ខជាតិដែរចាចាអញ្ចឹងគឺបានន័យថាចលនារបស់ទឹកហ្នឹងចាធ្វើចាទឹកហ្នឹងគឺវាធ្វើចលនាចាពីណាទឹកធ្វើចលនាពីតំបន់ដែលមានកំហាប់សារធាតុរលាយតិចទៅកាន់តំបន់ដែលមានកំហាប់សារធាតុរលាយច្រើនចាចាគឺចាម៉ូលេគុលទឹកធ្វើចាចលនាពីតំបន់ដែលមានកំហាប់សារធាតុរលាយតិចទៅតំបន់ដែលមានកំហាប់សារធាតុរលាយច្រើនចាពួកយើងមើលទឹកចានឹងទឹកលាក់ហ្នឹងគឺវាមានចាកំហាប់សារធាតុរលាយហ្នឹងតិចទេចាចំណែកទឹកសេរ៉ូគឺវាមានជាតិផ្អែមអញ្ចឹងវាមានកំហាប់សារធាតុរលាយហ្នឹងច្រើនចាអញ្ចឹងហើយធ្វើឲ្យវាចាថយចាព្រោះទឹកហ្នឹងចេញពីចាសុទ្ធមកក្នុងទឹកសេរ៉ូវិញព្រោះទឹកចាព្រោះនៅក្នុងសុទ្ធគឺទឹកចាកំហាប់សារធាតុរលាយវាតិចជាងចាតិចជាងអ្នកគ្រូខ្ញុំឆ្ងល់ថាតើហេតុអីបានជានៅក្នុងសុទ្ធទី1ដែលមានយើងត្រាំទឹកហ្នឹងវាអត់មានប្រែពណ៌អីទេចាចាហើយរីឯនៅក្នុងសុទ្ធទី2ដែលមានទឹកលាក់ហ្នឹងវាទៅជាក្រហមតិចចាចាហើយនៅក្នុងសុទ្ធទី3ដែលមានទឹកសេរ៉ូហ្នឹងក្រហមខ្លាំងចាចាអំបញ្ញមិញយើងនិយាយអំពីចាអូស្មុសគឺយើងនិយាយតែពីចលនារបស់ម៉ូលេគុលទឹកទេចាចាប៉ុន្តែហេតុអីបានជាចាយើងឃើញមានចាម៉ូលេគុលរបស់លាក់ហ្នឹងចូលទៅក្នុងសុទ្ធដែរអញ្ចឹងអ្នកគ្រូឆ្ងល់អញ្ចឹងចាចាចាអញ្ចឹងចំពោះចាបាតុភូតចាអូស្មុសចានៅក្នុង solution ថាមានជាតិពណ៌ហ្នឹងគឺវាមានទាំងចាបន្សាយបាតុភូតបន្សាយនៅក្នុងនោះដែរចាចាអញ្ចឹងចាយើង
bọn xá dương bàn đằng vì một mà hơi cứ chọn nào bọn mô lịch kia vì đồng bón đại miền cầm hạp cua chả tới đồng bón đại miền cầm hạp tiệp chả chẳng dương bơ tới chả chiệt po này không nông chả tật lẹ đằng tật sầu cứ bên miền cầm hạp cua chả chẳng về tới thua đồng ná chọn chả tật cắn chả được không sụt đại miền ọt miền chiệt po đằng tề chả nắng cứ chia và tập phu bọn xài chả chắc đôi chia này cũng phải lạ thấy chẳng nè cô lại thấy miệt đạm bỡ miệt đạm score chẳng nghe nè cô chẳng chẳng như khơi tha nơi khẳng cài nắng chẳng nơi khẳng cài nơi cài nắng cứ bị miến tật chả bị miến tật tật phần sáng miệt đạm bỡ miệt score nắng bị tràn chẳng tập bên này cô lại vì một sự tu tới khơi tha cài nắng miệt chiết phải miệt chiết phải nơi nóng sạch bảo vệ đài cả nắng cứ ba tập phút bẩn sai chẳng chẳng chả ba tập phút bẩn sai nắng osmosis nắng cứ bị miến chả đầm nà cá chả chìm mũi khỉ chả